បើបងប្អូនធ្វើទឹកត្រីផ្អែមគ្រាន់តែស្មានស្មានគ្រឿងផ្សំចេះតែចាក់ចាក់ចូលគ្នាហើយអត់មានវល់ច្បាស់លាស់ហ่าបងប្អូនត្រៀមទៅភ្លក់ទៅដឹងតែមានលឹះខ្វះគ្រឿងអីមួយហើយពេលធ្វើទឹកត្រីនឹងម្ដងខាតពេលត្រង់យើងភ្លក់នឹងឯងទំរំតែថែមថយគ្រឿងបានដូចចិត្តណាបងប្អូនណាភ្លក់ឡើងឆ្អែតទេមែនទេអញ្ចឹងដើម្បីកុំឲ្យបងប្អូនពិបាកភ្លក់ច្រើនដងអ្នកទាំងអស់គ្នាអាចសាកល្បងជាមួយនឹងក្បួននេះបានចាក្បួននេះនាងខ្ញុំនឹងបង្ហាញពីរបៀបវល់គ្រឿងផ្សំច្បាស់លាស់តែម្ដងបងប្អូនធ្វើឲ្យអត់ចាំបាច់ភ្លក់ច្រើនដងទេចាចំណេញពេលយើងទៅធ្វើអីផ្សេងផ្សេងបានច្រើនមុខទៀតទេត្រូវការញ៉ាំគឺមានក្នុងទូស្រាប់ធ្វើទុកតែមួយកន្លោទៅគឺថាទុកបានយូរហើយយកទៅញ៉ាំជាមួយនឹងម្ហូបអីក៏ត្រូវដែរបាញ់ស្រងបាញ់ហោចបាញ់កាញ់ក្ដៀវកាត់នំគ្រក់នំកឆាយអូយច្រើនមុខណាបងប្អូនចូលចិត្តមុខម្ហូបបែបហ្នឹងចាធ្វើទឹកត្រីផ្អែមទុកមួយកន្លោទៅគឺថាដឹងតែត្រូវហើយអញ្ចឹងបងប្អូនយកបិចនឹងកដាស់យកមកកត់មកថានាងខ្ញុំដាក់គ្រឿងផ្សំអីខ្លះហើយចំនួនប្រមាណដំបូងយើងត្រូវមានអីយកមកវាល់សិនណាបងប្អូនអាចប្រើចានចង្កឹះឬក៏ចានគោមធំៗក៏បានដែរអាស្រ័យថាយើងចង់ធ្វើតិចឬច្រើនណាចាអញ្ចឹងបើសិនបងប្អូនប្រើចានចង្កឹះហ่าយើងប្រើចានចង្កឹះតែមួយហ្នឹងវាល់គ្រប់គ្រឿងផ្សំទាំងអស់តែម្ដងឥឡូវយើងចាប់ផ្ដើមរាប់ចំនួនគ្រឿងផ្សំចានាងខ្ញុំដាក់ស្ករសចូលចំនួន1ចានកន្លះបន្ទាប់មកនាងខ្ញុំដាក់អំបិលចូលបន្តិចចាឲ្យទឹកត្រីផ្អែមរបស់យើងហ្នឹងកុំឲ្យវារសជាតិស្រាលពេកចាឲ្យយើងដិតមុតឆ្ងាញ់ចាហើយយើងប្រើចានដដែលហ្នឹងវាល់ទឹកឆ្អិនចាទឹកឆ្អិននាងខ្ញុំដាក់ចូលចំនួន3កូនចាននាងខ្ញុំប្រើទឹកក្តៅអ៊ុនៗណាចាពេលយើងកូរស្ករសទៅវាឆាប់រលាយបានល្អហើយបន្ទាប់មកទៀតនាងខ្ញុំប្រើចានដដែលហ្នឹងយកមកវាល់ទឹកខ្មេះចាទឹកខ្មេះនាងខ្ញុំដាក់ចំនួន1កូនចានចាបងប្អូនប្រើទឹកខ្មេះមកអីក៏បានដែរហើយគ្រឿងផ្សំចុងក្រោយគេគឺទឹកត្រីចាទឹកត្រីនាងខ្ញុំដាក់ចូល1កូនចានដោយទៅនឹងទឹកខ្មេះដែរចាអញ្ចឹងគ្រឿងផ្សំមានតែប្រមាណមុខហ្នឹងទេហើយបើសិនជាអ្នកទាំងអស់គ្នាទៅលបប្រើប៊ីចេងឬក៏ម្សៅស៊ុបមាន់អីហ្នឹងបងប្អូនអាចដាក់ចូលតាមក្រោយទៀតបានសំខាន់យើងកូរស្ករសឲ្យរលាយសិនចាចាំយើងភ្លក់មើលឲ្យស្ទើគ្រឿងអីបងប្អូនថែមគ្រឿងត្រូវទៅតាមចំណង់ចំណូលចិត្តបានរាល់ពេលដែលនាងខ្ញុំធ្វើទឹកត្រីផ្អែមគឺនាងខ្ញុំអាចដាក់ប៊ីចេងចូលឯបងប្អូនហើយនេះគឺជាម៉ាកទឹកត្រីក៏ដូចជាទឹកខ្មេះដែលនាងខ្ញុំយកមកលាយធ្វើថ្ងៃហ្នឹងណាបងប្អូនប្រើគ្រឿងផ្សំម៉ាកផ្សេងហ្នឹងចាទឹកត្រីដែលលាយហើយរសជាតិអាចខុសពីរបស់នាងខ្ញុំតិចតួចដោយសារទឹកខ្មេះម៉ាកខ្លះវាជូរខ្លាំងហើយទឹកត្រីម៉ាកខ្លះវាប្រៃខ្លាំងជាដើមណាអញ្ចឹងហើយយើងកូរស្ករសឲ្យរលាយបានល្អហើយចាំបងប្អូនភ្លក់មើលឲ្យស្ទើគ្រឿងអីចាថែមថយគ្រឿងតាមក្រោយទៀតបានឥឡូវនេះនាងខ្ញុំកូរស្ករសរលាយបានល្អហើយចាបើសិនបងប្អូនប្រើទឹកត្រជាក់ធម្មតាយកមកកូរចាកូរយូរមែនតែនទម្រាំស្ករសរលាយអស់ថ្ងៃនេះនាងខ្ញុំលាយទឹកត្រីផ្អែមយកទៅញ៉ាំជាមួយនំបញ្ឆែវអញ្ចឹងហើយនាងខ្ញុំហាន់ខ្ទឹមក្រហមដាក់ចូលដែរបើយើងយកទឹកត្រីទៅញ៉ាំជាមួយនំកញ្ឆែតបងប្អូនបាច់ដាក់ខ្ទឹមក្រហមចូលទេទាំងខ្ទឹមក្រហមហើយនិងការ៉ុតហ្នឹងវាគ្រាន់តែជាគ្រឿងបន្ទាប់ផ្សំទេបើបងប្អូនអត់ចូលចិត្តបាច់ដាក់ចូលក៏បានដែរឥឡូវយើងយកម្ទេសមកកិនជុំគ្នាជាមួយនឹងខ្ទឹមសទេដៃនាងនេះហល់ណាបងប្អូនចាបើអត់ចេះញ៉ាំហល់ទេដាក់ចូលតែបន្តិចបានហើយឬក៏ឆ្កឹះក្របចាញ់ណាចាឬក៏បងប្អូនប្រើម្ទេសម៉ាឡេជំនួសក៏បានដែរយកមកកិនជុំគ្នាជាមួយខ្ទឹមសកិនក៏បានចិញ្ច្រាំក៏បានចាចិញ្ច្រាំឬក៏កិនឲ្យម៉ត់បែបហ្នឹងមកថាឡើងឈ្ងុយមកបងប្អូនដាក់តិចច្រើនតាមការចូលចិត្តតាមពិតទៅទឹកត្រីផ្អែមភាគច្រើនគេដាក់តែខ្ទឹមសហើយនឹងម្ទេសហ្នឹងទេចាតែពីមុខហ្នឹងគឺគ្រប់គ្រាន់ហើយឥឡូវយើងកូរស្ករសលាយអស់ហើយចាទុកទឹកហ្នឹងឲ្យត្រជាក់ចាំដាក់គ្រឿងផ្សំដែលនាងខ្ញុំបង្ហាញមកចានមិញហ្នឹងចាមានខ្ទឹមសម្ទេសដៃនាងខ្ទឹមក្រហមក្រដឈូសចាដាក់ចូលជុំគ្នាមកបើសិនអ្នកទាំងអស់គ្នាអត់សូវចូលចិត្តក្លិនខ្ទឹមចាបងប្អូនធ្វើទឹកត្រីផ្អែមហ្នឹងមួយថ្ងៃមុនយើងញ៉ាំដោយសារខ្ទឹមក្រហមហើយខ្ទឹមសហ្នឹងវាមានក្លិនឆួលខ្លាំងអ្នកខ្លះគាត់ចាញ់ក្លិនហើយពេលយើងធ្វើភ្លាមញ៉ាំភ្លាមអញ្ចឹងថ្មីថ្មីស្រស់ស្រស់ខ្ទឹមហ្នឹងរៀងហល់ដែរតាអញ្ចឹងបើសិនអ្នកទាំងអស់គ្នាអត់សូវចូលចិត្តទេបន្ត
ថយខ្ទឹមតាមនឹងឬក៏ធ្វើមួយថ្ងៃទុកមុនដូចនាងខ្ញុំជម្រាបជូនមិញប៉ុន្តែនាងខ្ញុំធ្វើភ្លាមញ៉ាំភ្លាមហ្មងដោយសារចូលចិត្តក្លិនខ្ទឹមចូលចិត្តញ៉ាំខ្ទឹមហ្មងចំណែកវិធីរក្សាទុកវិញបើបងប្អូនលាយបែបនឹងចាយើងទុកអត់សូវបានយូរហ្មងនេះដោយសារការ៉ុតវាមានជាតិទឹកអញ្ចឹងដាក់ខាងក្រៅក៏បានដែរប៉ុន្តែយល់ល្អដាក់ចូលទូទឹកកកទៅបើសិនជាមានកន្លែងណាចាដាក់ចូលទូទឹកកកទៅវាអត់ឆាប់ខូចប៉ុន្តែវិធីមួយទៀតបើអ្នកទាំងអស់គ្នាចង់ធ្វើទឹកត្រីទុកហ្មងទុកញ៉ាំបានយូរចាដាក់តែខ្ទឹមសហើយនឹងម្ទេសដៃនាងទៅបានហើយទាំងខ្ទឹមសហើយនឹងម្ទេសដៃនាងចាយើងជូតវាឲ្យស្ងួតឬក៏ទុកឲ្យវាស្ងួតតាមស្រួលចាំយកមកកិនដាក់ចូលក្នុងទឹកត្រីនឹងទុកក្រៅទូទឹកកកក៏បានឬក៏ក្នុងទូទឹកកកគឺកាន់តែល្អចាទុកកាន់តែយូរគឺកាន់តែឆ្ងាញ់អត់ងាយខូចទេ